យោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅរសៀលថ្ងៃទី22ខែធ្នូឆ្នាំ2022សម្តេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្ររួមសកម្មភាពដោយឯកឧត្តមគុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតទៅអមក្រសួងព្រះបរមរាជវាំងឯកឧត្តមឈិហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងបានអញ្ជើញក្នុងពិធីសំណេះសំណាលនិងចែកជូននៅព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រជូនថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិករាជាងការៈកងកម្លាំងនគរបាលដែលកំពុងបម្រើការនៅព្រះបរមរាជវាំងរាជធានីភ្នំពេញខេត្តសៀមរាបខេត្តបាត់ដំបងខេត្តព្រះសីហនុនិងខេត្តកែបក្រុមវិស្វករមេការនិងកម្មករសំណង់ទាំងអស់ដែលកំពុងមានវត្តមានធ្វើការជួសជុលប្រាសាទច័ន្ទឆាយាប្រាសាទព្រះទីនាំងទេវវិនិច្ឆ័យនិងធ្វើរបងសួនច្បារនៅព្រះរាជដំណាក់ខេត្តសៀមរាបក្រុមវិស្វករមេការនិងកម្មករសំណង់ជួសជុលថែទាំជាប្រចាំក្នុងព្រះបរមរាជវាំងដើម្បីអបអរសាទរនិងថ្វាយព្រះពរក្នុងឱកាសដ៏សោមនស្សរីករាយនៃពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2023មានប្រសាសន៍សំណេះសំណាលក្នុងពេលនោះសម្តេចជីវវាំងព្រះរាជតំណាងបានជម្រាបជូនពីព្រះរាជបណ្ដាំផ្ញើដ៏ខ្ពង់ខ្ពស់ពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទាននៅសេចក្តីនឹករលឹកសាកសួរសុខទុក្ខដោយព្រះរាជរតីស្រឡាញ់ដ៏ជ្រាលជ្រៅចំពោះឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាគ្រប់រូបជាកូនចៅចៅទួតរបស់ព្រះអង្គបម្រើការងារគ្រប់ផ្នែកក្នុងព្រះបរមរាជវាំងនិងនៅតាមព្រះរាជដំណាក់ខេត្តសម្តេចជីវវាំងបានជម្រាបជូននៅសេចក្តីកោតសរសើរដោយស្មោះស្ម័គ្រពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនបងប្អូនបម្រើការងារក្នុងព្រះបរមរាជវាំងនិងព្រះរាជដំណាក់ខេត្តដែលបានខិតខំប្រឹងប្រែងរួមសាមគ្គីគ្នាដោយយកអស់កម្លាំងកាយចិត្តក្នុងការបំពេញភារកិច្ចសម្រេចទទួលបានលទ្ធផលយ៉ាងល្អប្រសើរក្នុងកិច្ចការបម្រើជាតិនិងការចូលរួមដង្ហែតាមព្រះរាជសកម្មភាពផ្នែកសង្គមគិច្ចមនុស្សធម៌ព្រះរាជសកម្មភាពទ្រទ្រង់វិស័យស្ថាបនាសង្គមនិងការបំពេញព្រះរាជកិច្ចដ៏ឧត្តមឧត្តមផ្សេងទៀតរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរួមចំណែកធ្វើឲ្យព្រះអង្គមានលទ្ធភាពក្នុងការបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់ជារៀងដរាបមកនៅក្នុងឱកាសដ៏សោមនស្សរីករាយនៃពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2023ព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានពរជ័យមង្គលជូនឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាគ្រប់រូបជាមន្ត្រីរាជការបុគ្គលិកកម្មកររាជាងការៈកងកម្លាំងនគរបាលបម្រើការងារនៅព្រះបរមរាជវាំងនិងនៅតាមព្រះរាជដំណាក់ខេត្តវិស្វករមេការនិងកម្មករសំណង់ទាំងអស់សូមសម្រេចទទួលបានជោគជ័យថ្មីៗថែមទៀតក្នុងកិច្ចការបម្រើជាតិនិងបានប្រកបនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយព្រះរាជអំណោយព្រះមហាក្សត្រដែលសម្តេចជីវវាំងនិងថ្នាក់ដឹកនាំក្រសួងព្រះបរមរាជវាំងបានចែកជូនដល់មន្ត្រីរាជការបុគ្គលិកកម្មកររាជាងការៈកងកម្លាំងនគរបាលបម្រើការងារនៅក្នុងព្រះបរមរាជវាំងនិងនៅតាមព្រះរាជដំណាក់ខេត្តវិស្វករមេការនិងកម្មករសំណង់ទាំងអស់មានចំនួនសរុប1221នាក់ក្នុងម្នាក់ៗទទួលបានសរង1ក្រមា1អាវយឺតបើកកមានផ្លាកព្រះរាជអំណោយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីចំនួន1និងថវិកាចំនួន200,000រៀល
កូនចៅបម្រើការងារគ្រប់ផ្នែកក្នុងព្រះបរមរាជវាំងនិងនៅតាមព្រះរាជដំណាក់ខេត្តវិស្វករមេការនិងកម្មករសំណង់ទាំងអស់សូមសម្ដែងនូវសេចក្តីរំភើបត្រេកអរដោយឥតឧបមានិងសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទានដ៏ឧត្តមនេះដើម្បីថ្វាយតបទៅនឹងព្រះមហាករុណាធិគុណដ៏ធំធេងរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលជានិច្ចកាលព្រះអង្គតែងតែមានព្រះចរិតីសន្តោសប្រោះប្រណីដ៏ខ្ពង់ខ្ពស់ចំពោះកូនចៅចៅទូតរបស់ព្រះអង្គគ្រប់ស្រទាប់វណ្ណៈជាពិសេសបងប្អូនជាជនទីតក្រនិងជួបនឹងការលំបាកនៅគ្រប់ទីកន្លែងនិងយាងបំពេញព្រះរាជកិច្ចគ្រប់ផ្នែកដើម្បីភាពចម្រើនរុងរឿងរបស់សង្គមជាតិនោះកូនចៅបម្រើការងារគ្រប់ផ្នែកនៅក្នុងព្រះបរមរាជវាំងនិងនៅតាមព្រះរាជដំណាក់ខេត្តសូមបន្តការរួមសាមគ្គីភាពនិងខិតខំយកអស់ពីកម្លាំងកាយចិត្តថែមទៀតក្នុងការបំពេញភារកិច្ចតាមមុខជំនាញឯកទេសរៀងៗខ្លួនឲ្យសម្រេចទទួលបាននូវលទ្ធផលយ៉ាងគាប់ប្រសើរថែមទៀតដើម្បីបុព្វហេតុជាតិសាសនានិងព្រះមហាក្សត្រកូនចៅសូមថ្វាយព្រះសពសាទុកាពោថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រមទាំងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទូតរបស់ព្រះអង្គជារៀងដរាបតរៀងទៅ។